បងមើលតែហូតប្រមូលនេះប្រកាសជាមិនថោកទេបើយកទៅលក់ប្រកាសជាបានថ្លៃហើយអើយនេះយកមហាមុខផ្ទះចឹងពិតជាប្រកើនតែម្ដងលួយអស់ហ្មងទៅហ្មងណែអាយចង់ទៅណាអាយចង់ចុះគុកទៅថ្ងៃមើលអាកអាយមិនគួរណាមានកូនចៅល្អដូចពួកអាយសោះហ่ะពីងនេះដាក់ស្អីគេទៅហ្មងអញមិនដឹងអញមិនចាស់ទេផងហ្នឹងពីងនេះចောင်းចិត្តបែបនេះប្រកបជាសម្បល់របស់មានតម្លៃហ្នឹងទៅសញ្ញាប់ទៅចាប់ទៅហាគាត់ចកនោះឲ្យវាមកលើកពីងនេះបានបានហ្មងបានជាផ្ទះបាននេះលោកបងក្នុងនេះប្រកាសជាមានរបស់មានតម្លៃហ្នឹងបងមែនហើយយើងគិតថាក្នុងនេះប្រកាសជាមានហូបប្រមុខល្អល្អហើយទើបម្ចាស់គេចង់មកចិត្តបែបនេះមែនហើយបងអញ្ចឹងពួកយើងឆាប់បើកមើលទៅបើក្នុងនេះពិតជាមានហូបប្រមុខមែនណាពួកយើងប្រកាសជាគ្រប់ទឹកជាមិនខានទេមែនទេវ៉ៃអឺអញ្ចឹងបើកបាទបាទបងអត់ប្រមុខអីក៏ស្អុយណាស់បងប្រហែលជាម្ចាស់ផ្ទះគេហាមិនតន់ស្ងួតហើយមកចង់ដាក់ក្នុងពីងចិត្តបែបនេះវាខ្លឹមស្អុយអញ្ចឹងហើយទៅយើងម្ដងមិនហើយបងមិនហើយមិនហើយប៉ាយត់ប៉ាហើយតែសាយតែសាយបាទជីសូនហើយមើលទៅសោកគ្រប់ហើយគ្រប់ហើយបង
ឆាប់យកចេញមកលបងមែនហើយមែនហើយពួកខ្ញុំចង់ឃើញថាវាជាសោតមាសឬក៏សោតប្រាក់ទៅមែនហើយហ្នឹងហើយចាំមើលដល់អ្នកទៅហ្នឹងហើយ